OK គូពេ តកែវតកែវបាទជំរាបសួរញូជាតិនិងខ្ញុំអន្តរជាតិជាទីស្នេហាបាទថ្ងៃនេះខ្ញុំបាទលួតប៊ុនឈួបអ្នកពុទេសតំបន់សៀមរាបអង្គរពិតជាមានសេចក្តីសោមនស្សរីករាយសូមសំណំនៅទស្សនីយភាពដ៏ល្អឯកមួយនៃប្រាង្គប្រាសាទតាមអ្នកស្រុកដែលស្ថិតនៅក្នុងខេត្តសៀមរាបខាងដំដែកហ្នឹងគាត់បានឲ្យឈ្មោះប្រាង្គប្រាសាទនេះថាបន្ទាយស្រីបាទលោកលោកស្រីកាលណាយើងមកលេងសៀមរាបបើលឺនិយាយឈ្មោះបន្ទាយស្រីមានពីរបន្ទាយស្រីមួយសាងឡើងពីថ្មភក់ដែរស្ថិតនៅក្នុងខេត្តសៀមរាបដែរតែនៅឯស្រុកបន្ទាយស្រីហ្នឹងជាប្រាសាទមួយដែលតាក់ទាញចិត្តភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិស្អាតល្អឯកតែប្រាសាទដែលយើងកំពុងតែធ្វើវីដេអូនេះគឺស្ថិតនៅក្នុងខាងខេត្តសៀមរាបដែរតែនៅខាងដំដែកនៅក្បែរវត្តមួយដែលឈ្មោះវត្តបន្ទាយស្រីហើយអ្វីដែលអស្ចារ្យហ្នឹងយើងធ្លាប់តែឃើញថាប្រាង្គប្រាសាទមួយចំនួននៅតំបន់អង្គរក្តីតំបន់ក្រៅអង្គរក្តីសុទ្ធសឹងតែប្រាង្គប្រាសាទទាំងអស់តែងតែនៅតាមជ្រុងឬក៏ក្តីឬក៏កំពូលនៃប្រាសាទហ្នឹងអមសាងខាងតែងតែមានរូបទេពអប្សរតែយើងនិយមហៅជាភាសាសំស្ក្រឹតថាអប្សរាណាតែកម្ពុជាយើងហៅថាអប្សរហ្នឹងប៉ុន្តែបែរមកប្រាសាទបន្ទាយស្រីនៅខាងដំដែកខេត្តសៀមរាបនេះវិញអត់មានក៏ដោយអត់មានទេតាមជ្រុងសងខាងបាទអឺកាមេរ៉ាមែនអាច zoom បន្តិចមកតាមជ្រុងសងខាងនោះគឺយើងអត់ឃើញមានទេពអប្សរទាំងអស់ទេហើយជាលើកទី2ហើយដែលខ្ញុំក៏សម្គាល់ប្រាសាទនេះថាប្រាសាទតូចខ្ញុំទីស្រីនៅដំដែកនេះយើងថាតូចប៉ុន្តែនៅលើកំពូលភ្នំដងរ៉ែប្រាសាទព្រះវិហារដែលស្ថិតនៅក្នុងព្រំដែនកម្ពុជាថៃហ្នឹងក៏ដូចគ្នាដែរគឺនៅកំពូលប្រាសាទទាំងមូលតួប្រាសាទទាំងមូលរបស់ប្រាសាទព្រះវិហារគឺអត់មានទេពអប្សរដែរនឹងបើសិនណាលោកប្រវត្តិវិទូឬក៏អ្នកចេះអ្នកដឹងទាំងឡាយណាបានអានជួបប្រទេសទៅហេតុអីប្រាសាទមួយចំនួនមិនមានទេពអប្សរហ្នឹងអាច comment ប្រាប់ខ្ញុំផងតែមានឯកសារអីឬក៏បានដឹងពីរឿងរ៉ាវសាវតានៃប្រាសាទដែលមានទេពអប្សរបាទជាចុងបញ្ចប់ហ្នឹងសូមជូនពរដល់បងប្អូនជនកាមេរ៉ាទាំងអស់សំប្រកបទៅដោយពុទ្ធពរ4ប្រការយុវណៈសុខពលៈណាកុំបីឃ្លៀងឃ្លាតឡើយប្រាថ្នានៅសម្បត្តិណាពូណាសូមបានដូចសេចក្តីប្រាថ្នាអត់មានទេពអប្សរទេអឺពូដើមមើលដែរមិនបាត់ទេខ្ញុំនិយាយមិនបានតែវីដេអូចង់និយាយថាបងនេះអ្នកធ្វើ YouTuber